នោះហើយបងប្អូនហើយមើលនេះនិយាយពីថាអឺដល់បងប្អូនហើយឆេះឆេះដល់កហើយហើយថ្ងៃមិញក៏ឆេះខ្លាំងដែរបងប្អូនប៉ុន្តែថ្ងៃមិញពលុតតាន់ដោយសារតែមានបងប្អូនផ្សេងទៀតគាត់ជួយពលុតណាបងប្អូនបាទហើយប៉ុន្តែនៅពេលនេះបងប្អូនហើយមើលនេះអើយដល់កហើយហើយស្មើនេះហើយម៉ោងយប់ហើយបងប្អូននេះល្ងិតឆឹងនេះបងប្អូនមើលនេះហើយបានតែណាជួយពលុតណាទេបងប្អូនអើយបាទនេះនៅ ចការរបស់ចិនណាបងប្អូនចការព្រៃកាស្យារបស់ចិនហើយឆេះគៀកគៀកនេះបងប្អូនគៀកគៀកជាមួយនឹងអំពូលល្ងិតល្ងិតនោះផ្ទះរបស់គេបងប្អូនបាទផ្ទះអ៊ំគាត់នៅក្បែរហ្នឹងបងប្អូនបាទឥឡូវខ្ញុំចូលទៅមើលចិត្តតិចសិននេះបងប្អូនហើយហើយនិយាយពីថាអាហ្នឹងពេលហ្នឹងណាបើសិនវាថ្ងៃមិញបងប្អូនឡងវាឡងក្រហមមកលងមកទាំងថ្ងៃបងប្អូនបាទឆេះទាំងថ្ងៃបងប្អូនអើយខ្ទង់ជា ម៉ោង11ពេលថ្ងៃទុំជាម៉ោង10 11ពេលដែលខ្ញុំកំពុងបរៀននៅសាលារៀនបងប្អូនហើយហើយទូរស័ព្ទពីផ្ទះ call ទៅថាភ្លើងឆេះក្រោយផ្ទះឆ្លាំងណាឆេះពីព្រៃមកបងប្អូនឆេះដោយសារតែមានគេដុតស្រែបងប្អូនហើយពេលគេដុតកច្រាំងស្រែគេបងប្អូនហើយសូមផ្ដាំទៅកាន់បងប្អូនបាទវិជាកសិករអ្នកស្រែចម្ការដែលគាត់ឧស្សាហ៍ដុតកញ្ច្រាំងបាទខ្ញុំដឹងថាប្រហែលជាផលល្អសម្រាប់គាត់កុំឲ្យពិបាកភ្ជួរអីចឹងនៅពេលដែលគាត់ដុតកញ្ច្រាំងប៉ុន្តែអ្វីដែលប៉ះពាល់បងប្អូនហើយទីមួយយើងអាចគិតមើលថានៅតាមស្រែចម្ការគាត់មានគោមានក្របីចឹងបងប្អូនបើសិនតែយើងជ្រុះហើយយើងដុតកញ្ច្រាំងចោលទាំងអស់តើគោរបស់យើងបាទដែលគាត់លែងតាមវាលហ្នឹងវាបានអីស៊ីបងប្អូនបាទសល់តែផេះចឹងណាអាហ្នឹងទី1បងប្អូនហើយទី2ពេលដែលគាត់ដុតហើយបងប្អូនហើយគឺអត់មានអ្នកណានៅមើលទេបងប្អូនដុតដំបូងខ្ញុំជឿថាមានអ្នកណាមើលបាទធ្វើមួយស្រែអញ្ចឹងណាប៉ុន្តែដល់ពេលវាឆាបឆេះគ្រប់ទីកន្លែងទៅអាអ្នកដុតខ្ញុំជឿ100%នឹងរត់ចោលហើយអត់ដឹងថាមុខឆេះមកពីណាអ្នកណាអ្នកដុតទេតែឃើញឆេះខ្លាំងរត់អត់ទាន់រត់ចោលហើយបងប្អូនហើយបើពេលទៅឆេះខ្លាំងបងប្អូនហើយមានអ្នកណាអាចជួយទាន់បាទបងប្អូនហើយបើឆេះម្លឹងម្លឹងហើយបើសិនជាប៉ះពាល់ទៅដល់ផ្ទះប្រជាពលរដ្ឋផ្សេងទៀតដែលគាត់ផ្ទះគាត់ជាប់ស្រែជាប់អីដូចជាផ្ទះអ៊ំមួយនេះអញ្ចឹងបាទនៅក្បែរនឹងភ្លើងបាទហើយអត់មានអ្នកណាជួយផលិតទាន់ហ្នឹងតើអ្វីដែលជាការបាត់បង់តើអ្នកណាជាអ្នកទទួលខុសត្រូវបងប្អូនបាទតើអ្នកណាជាអ្នកទទួលខុសត្រូវអញ្ចឹងសូមផ្ដាំទៅកាន់បងប្អូនមួយចំនួនបាទមួយចំនួនតូចមិនមែនច្រើនទេដែលគាត់មានបទពិសោធន៍ហើយឧស្សាហ៍ក្នុងការដែលដុតជញ្ជ្រាំងនៅពេលដែលគាត់ជ្រូតហើយបាទសូមបើសិនជាអាចទេបាទយើងអាចភ្ជួរលុបដីយើងចោលទៅនៅពេលដែលយើងជ្រូតហើយកុំដុតល្អជាងបងប្អូនបាទព្រោះខែប្រាំងបងប្អូននឹងស្រាប់ហើយភ្លើងនៅពេលដែលវាឆេះដោយបងប្អូនបានឃើញហ្នឹងនៅតែពេលដែលវាឆេះគឺមានខ្យល់ហើយបងប្អូនហើយដល់មានខ្យល់ហើយគឺឆាបយកត្មងបងប្អូនគឺឆាបយកត្មងបងប្អូនបាទអញ្ចឹងគឺពិបាកក្នុងការដែលយើងពន្លត់ណាបងប្អូនបាទពិបាកមែនតើត្រឹមម្នាក់ពីរនាក់មិនងាយពន្លត់បានទេបងប្អូនបាទហើយយើងនេះត្រង់ទ្រាយតូចបងប្អូនបាទបងប្អូនឃើញមួយរយៈមុនបាទនៅតាមប្រទេសផ្សេងៗដូចជាសហរដ្ឋអាមេរិកផងបាទឆេះសាហាវមែនតើភ្លើងឆេះព្រៃបងប្អូនបាទហើយឥឡូវនេះកំពុងតែឆេះបន្តទៀតបងប្អូននេះបាទហើយគៀកគៀកនឹងផ្ទះអ្នកភូមិហើយបងប្អូននេះគៀកផ្ទះអ្នកភូមិហើយនោះគឺផ្ទះខ្ញុំបងប្អូនបាទនេះផ្ទះខ្ញុំដែលឃើញភ្លើងនោះម្លងតែមួយស្រែទេគឺផ្ទះខ្ញុំហើយប៉ុន្តែខ្ញុំបានផលិតហើយផ្ទះខ្ញុំគឺខ្ញុំបានដុតដេញពីស្រែជាប់ផ្ទះហ្នឹងដុតបណ្ដេញវាចេញមកវិញកុំអីមិនដឹងថាទៅជាយ៉ាងណាទេបងប្អូនហើយអញ្ចឹងវីដេអូនេះចុងក្រោយសូមផ្ដាំម្ដងទៀតទៅកាន់បងប្អូនដែលនិយមក្នុងការដែលដុតជញ្ជ្រាំងខែប្រាំងដើម្បីឲ្យងាយស្រួលភ្ជួរបើសិនជាអាចគុំអីបងប្អូនហើយអាណិតដល់សត្វផងដែលគាត់ដែលវាអត់មានអីសៀគោក្របីនៅតាមខ្សែចំការហើយទី2គឺអាណិតទៅដល់បាទអ្នកដែលមានផ្ទះជាប់ស្រែវាអាចនឹងរៀលដាលឆេះទៅដល់ផ្ទះរបស់គាត់គ្មានបងប្អូនណាមកទទួលខុសត្រូវទេបងប្អូនទេនៅបងប្អូនទាំងអស់គ្នាអរគុណច្រើនសម្រាប់ការចូលទស្សនាវីដេអូនេះហើយសូមជួយ share ជួយចែករំលែកផងដើម្បីឲ្យមានបទពិសោធន៍តទៀតអរគុណជួបគ្នាវីដេអូក្រោយសូមជម្រាបសួរប្រទានពរ។